ឹងណារួចទីជួបផ្នែកនេះជួបផ្នែក Yes ទីជួបស្មៃបងប្អូនគុំមិញនេះចូលចាំកន្លងគេដែរអត់ធំទេមកជាពីដូចខាងពីខាងនេះទៀតអត់មានតែណារួចទីចូលផ្នែកនេះចូលផ្នែក Yes ខំមិញលូតឬខំម្ដងទៀតនេះអូខេខ្ញុំបានហើយទីជួស្មៃបងប្អូនគុំមែនតែនេះចូលចាំកន្លងគេដែរយេលីមួយដល់ស្គីទឹកតាលូតអូទឹកតាលូតយេអវ័យដែលទទួលបានថ្ងៃហ្នឹងគឺមិនច្រើនប្រហែលទេប្រហែលជា5ក្បាលហើយយើងមានជាមួយដងផ្លាស្ទិកដង spinning នេះប្រហែលជា5ក្បាលអញ្ចឹងថ្ងៃហ្នឹងបានតែប៉ុណ្្នឹងទេអមកដែរ